អលនដែលនាងជាទីមេត្រីនៅសាលរាជពេលព្រើមតែប្រហែលខែទី1បំណោះពេលវេលាដែលគេរំពឹងខ្ពស់ថានឹងឃើញវត្តមាន iPhone 14ចំនួនថ្មីនឹងមកដល់ពលគឺអាចនឹងក្នុងអំឡុងខែកញ្ញាខាងមុខនេះឯងហើយថ្មីថ្មីនេះប្រភពពីអ្នកវិភាគដ៏ល្បីគឺលោកមីងជីគូបានបង្ហាញថា smartphone ចំនួនថ្មីរបស់ Apple នោះនឹងមកជាមួយការ upgrade កាមេរ៉ាមុខដ៏ធំបំផុតផងដែរ អ្នកសារព័ត៌មានព្រឹមតែប្រហែលខែទីប៉ុន្អស់ពេលវេលាដែលគេរំពឹងខ្ពស់ថានឹងឃើញវត្តមាន iPhone 14ចំនួនថ្មីនឹងមកដល់ពូលគឺអាចអមរុងខែកញ្ញាខាងមុខនេះឯងខណៈពេលវេលាកាន់តែជិតមកដល់ថ្មីថ្មីនេះប្រភពពីអ្នកវិភាគគឺលោក Minji Koo បានបញ្ជាក់ថា smartphone ចំនួនថ្មីនោះនឹងមកជាមួយការ upgrade កាមេរ៉ាមុខដ៏ធំបំផុតចាប់តាំងពី iPhone 11មក នេះតាមការចេញផ្សាយរបស់សាព័ត៌មាន GSM Arena នៅថ្ងៃទី14ខែមិថុនាឆ្នាំ2022លោក Ming Ji Gou បានបញ្ជាក់ទីថាកាមេរ៉ាមុខរបស់ iPhone 14និងអាប់ក្រេតទៅមុខងារ Auto Focus ដែលជាការផ្លាស់ប្តូរចេញពីមុខងារ Front Facing ជាលក្ខសម្បងក្នុងប្រវត្តិសាស្ត្ររបស់ក្រុមហ៊ុន ហើយការអាប់ដេតដថមនេះវានឹងមកដល់ជាមួយនឹងឡែនទុំហម6 fixel ដែលនឹងរួមចំណាយដល់គុណភាពរូបរួមជាមួយនឹងកម្រិត aperture f 1.9ដែលនេះគឺជាការអាប់ក្រេតយ៉ាងខ្លាំងបើប្រៀបធៀបទៅនឹង smartphone iPhone ចំនួនមុនមុនដែលមានកាមេរ៉ាបំពាក់មុខងារត្រឹម focal selfie ដែលមាន2.2 aperture បណ្ណោះ តាមការអត់ដឹងខាងលើកាមេរ៉ាខាងមុខរបស់ iPhone 14ប្រហែលជាមានភាពខុសប្លែកគ្នាខ្លាំងផងដែរដែលដំណងជាមានការផ្លាស់ប្តូរជាមួយនឹងភាសាភាស៍ខាត់អឺ ចំនួនឲ្យស្នាមរន្ធរបស់ iPhone នាពេលបច្ចុប្បន្ននេះយ៉ាងណាមិញប្រភពដែលបានបញ្ហាញពីអ្នកផ្គត់ផ្គង់ដែលបានឈ្នះការដេញថ្លៃក្នុងការផលិតផ្នែកខ្លះរបស់ Apple ដោយក្នុងនោះរួមមាន Covell Genus L និង Lexter ខណៈដែល Genus គឺជាអ្នកផ្គត់ផ្គង់ទៅលើ lens កាមេរ៉ាចំណែក LG និង Covell ជាអ្នកផ្គត់ផ្គង់ទៅលើឧបករណ៍ CCM